ពិភពលោកកំពុងតែច្របូលច្របល់សង្គ្រាមផ្ទុះមានឡើងគ្រប់ទីកន្លែងថ្មីនេះនៅមជ្ឈមបូព៌ាអាមេរិករួមនឹងអ៊ីស្រាអែលក៏ដូចជាប្រទេសដែលជាសម្ព័ន្ធមិត្តអាមេរិកដទៃទៀតបានព្រួតគ្នាវាយទៅលើប្រទេសអ៊ីរ៉ង់សង្គ្រាមលោកលើកទី3អាចនឹងកើតមានឡើងសេណារីយ៉ូចំនួន4ដែលនាំឲ្យកើតមាននៅសង្គ្រាមលោកលើកទី3ផ្សែងហុយចេញពីគំនរបាក់បែកនៃវិមានមេដឹកនាំកំពូលនៅទីក្រុងតេហេរ៉ង់មិនទាន់រលត់នៅឡើយទេគណៈពិភពលោកកំពុងទប់ដង្ហើមតាមដានយ៉ាងអន្ទះសារ5ថ្ងៃបន្ទាប់ពីសង្គ្រាមបានផ្ទុះឡើងស្ថានភាពមជ្ឈមបូព៌ាបានផ្លាស់ប្ដូរទាំងស្រុងការស្លាប់របស់លោកអាលីខាម៉ានីនិងការងើបឡើងនៃក្រុមប្រឹក្សាដឹកនាំបណ្ដោះអាសន្នបានធ្វើឲ្យសង្គ្រាមនេះឡើងជាចំនួននៅក្នុងតំបន់ទៀតហើយប៉ុន្តែវាប្រៀបដូចជាឈើគូសដែលហៀបនឹងបញ្ចេញផ្កាភ្លើងដុតបញ្ឆេះធុងរំសេវពិភពលោកទាំងមូលអញ្ចឹងដែរអ្នកជំនាញយុទ្ធសាស្ត្រយោធាបានប្រមានអំពីចំណុចផ្ទុះចំនួន4ដែលអាចរុញច្រានចំនួននេះឲ្យទៅជាសង្គ្រាមលោកលើកទី3ទី1ការលូកដៃពីមហាអំណាចយក្សគ្រោះថ្នាក់បំផុតគឺប្រតិកម្មរបស់រុស្ស៊ីនិងចិនប្រសិនបើសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលឈានជើងចូលឈ្លានពានអ៊ីរ៉ង់តាមជើងគោកពេញទំហឹងរុស្ស៊ីអាចនឹងបង្ខំចិត្តចេញមុខការពារសម្ព័ន្ធមិត្តរបស់ខ្លួនដើម្បីកុំឲ្យបាត់បង់ឥទ្ធិពលនៅក្នុងតំបន់គ្រាន់តែអាវុធការពារអាកាស S-500 របស់រុស្ស៊ីបាញ់ទៅលើយន្តហោះអាមេរិកតែមួយគ្រឿងឬការបញ្ជូននាវាចម្បាំងរបស់ចិនទៅបំបែកការបិទគប់នៅច្រកសមុទ្រហូមូសនោះមហាអំណាចនុយក្លេអ៊ែរទាំង3នឹងត្រូវប្រឈមមុខដាក់គ្នាដោយអាវុធជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រទី2អាវុធនុយក្លេអ៊ែរដែលជាសញ្ញាបៀចុងក្រោយអ្វីត្បិតអាមេរិកកំពុងមានព្រៀបលើដែនអាកាសក៏ដោយប៉ុន្តែជំរកនុយក្លេអ៊ែរក្រោមដីរបស់អ៊ីរ៉ង់នៅតែជាអាចកំបាំងដ៏គួរឲ្យខ្លាចរបាយការណ៍ចារកម្មបានបង្ហាញអំពីសេណារីយ៉ូដ៏គួរឲ្យខ្លាចមួយគឺគោលនយោបាយដុតកំទេចផែនដីបើរបបដឹកនាំអ៊ីរ៉ង់មានអារម្មណ៍ថាខ្លួនកំពុងតែដួលរលំពួកគេអាចនឹងសម្រេចចិត្តប្រើប្រាស់សញ្ញាបៀចុងក្រោយដោយបាញ់មីស៊ីលបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរឬគ្រាប់បែកវិទ្យុសកម្មសម្ដៅទៅទីក្រុងតេអាវីលឬក៏មូលដ្ឋានទ័ពអាមេរិកក្នុងករណីនេះកើតមានឡើងមែនវានឹងបំផ្លាញចោលនៃច្បាប់ហាមឃាត់អាវុធនុយក្លេអ៊ែរដែលមានអាយុកាល80ឆ្នាំកន្លងមកនេះដែលអាចដុតបញ្ឆេះឲ្យប្រទេសមហាអំណាចនុយក្លេអ៊ែរដទៃទៀតជុំវិញពិភពលោកបើការវាយប្រហារដាក់គ្នាទៅវិញទៅមកឥតឈប់ឈរទី3ខ្សែបន្ទាត់ក្រហមរបស់អង្គការ NATO សង្គ្រាមនេះបានរីករាលដាលដល់មាត់ទ្វារអឺរ៉ុបទៅហើយថ្មីនេះមានរបាយការណ៍អំពីការវាយប្រហារលើមូលដ្ឋានទ័ពអង់គ្លេសនៅក្នុងប្រទេសស៊ីបដែលជាចំណុចតភ្ជាប់ដ៏សំខាន់រវាងមជ្ឈមបូព៌ានិងអឺរ៉ុបបើអ៊ីរ៉ង់ឬដៃជើងរបស់ខ្លួនហ៊ានវាយប្រហារចំទឹកដីសមាជិក NATO ឬទីក្រុងធំណាមួយក្នុងអឺរ៉ុបនោះច្បាប់ការពាររួមមាត្រា5នឹងត្រូវយកមកប្រើប្រាស់វានឹងបង្ខំឲ្យប្រទេសចំនួន32រួមមានអង់គ្លេសបារាំងនិងអាល្លឺម៉ង់ត្រូវចូលរួមនៅក្នុងសង្គ្រាមនេះជាផ្លូវការត្រឹមតែមួយយប់សង្គ្រាមនៅតេហេរ៉ង់នឹងខ្លាចទៅជាសង្គ្រាមរវាងអ៊ីរ៉ង់ជាមួយនឹងសម្ព័ន្ធមិត្តបច្ចិមលោកទាំងមូលទី4ចុងក្រោយមហន្តរាយសេដ្ឋកិច្ចនិងឱកាសនិយមនៅពេលដែលច្រកសមុទ្រហូមូសត្រូវបិទហើយតម្លៃប្រេងអាចហក់ឡើងដល់កម្រិតកំណត់ត្រាប្រមាណ$150នៅក្នុង1បារ៉ែលសេដ្ឋកិច្ចពិភពលោកនឹងដាំក្បាលចុះខ្លាំងបំផុតមិនធ្លាប់មានតាំងពីសម័យវិបត្តិសេដ្ឋកិច្ចឆ្នាំ1929នៅក្នុងស្ថានភាពដែលអាមេរិកកំពុងតែជាប់ដៃខ្លាំងនៅមជ្ឈមបូព៌ាប្រទេសដទៃទៀតដូចជាកូរ៉េខាងជើងឬកងកម្លាំងចិននៅច្រកសមុទ្រតៃវ៉ាន់អាចនឹងឆ្លៀតឱកាសនេះដើម្បីដោះស្រាយគំនុំទឹកដីចាស់ខណៈដែលទីក្រុងវ៉ាស៊ីនតោនដែលគេស្គាល់ថាជាប៉ូលីសពិភពលោកកំពុងជាប់រវល់ដកខ្លួនមិនរួចបើមានសង្គ្រាមផ្ទុះឡើងព្រមគ្នានៅមជ្ឈមបូព៌ាអឺរ៉ុបខាងកើតនិងអាស៊ីបូព៌ានេះហើយគឺជាសង្គ្រាមលោកលើកទី3